បាទយសួងបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះមកម្ដងទៀតដើម្បីមកចែករំលែកនៅការចិញ្ចឹមកដោកបាទអញ្ចឹងនេះគឺទ្រុងទី2របស់ខ្ញុំបាទអញ្ចឹងវីដេអូមុនខ្ញុំបានថតទ្រុងទី1អញ្ចឹងជាទ្រុងទី2អញ្ចឹងយើងទៅមើលអស់គ្នាបាទព្រោះវាទ្រុងទី1ទ្រុងទី2នេះវាប្រហាក់ប្រហែលគ្នាវាមកបងមកប្អូនប្រហែលជា5ថ្ងៃទេ4ថ្ងៃអញ្ចឹងទ្រុងនេះក៏មានកដោបច្រើនដែរអញ្ចឹងទ្រុងរបស់ខ្ញុំវា3ម៉ែត្របាទវាជិត3ម៉ែត្រវា2ម៉ែត្រ7គុណនឹង6អញ្ចឹងគឺវាកើតមកច្រើនបាទអញ្ចឹងសូមបងប្អូនមើលតិចបាទនេះអញ្ចឹងត្រង់នេះបើសិនជាវាមិនងាប់វាមិនក្រោម30គីឡូបងប្អូនណានេះច្រើនណាស់នេះគឺខ្ញុំបានចិញ្ចឹមប្រហែលជាបទពិសោធន៍ជិត1ឆ្នាំហើយអញ្ចឹងអាចនឹងមានបទពិសោធន៍ដើម្បីចែករំលែកបងប្អូនខ្លះក្នុងការដែលចិញ្ចឹមបងប្អូនដែលស្រឡាញ់ផ្សែងចិញ្ចឹមកដោបអញ្ចឹងបងប្អូនអាច comment សួរបានឬបងប្អូនចង់មានចំណេះគឺជំនាញខាងហ្នឹងអាចតាក់ទងមកបានអញ្ចឹងយើងមានពងពូជដែរបើសិនជាបងប្អូនត្រូវការពូជក៏យើងមានបងប្អូន chat មកឬក៏ comment តាមវីដេអូយើងមកដាក់តម្លាក់លេខទូរស័ព្ទយើងតាក់ទងទៅតែបងប្អូនមិនទិញក៏មានបញ្ហាដែរក៏សួរលេងទៅបងប្អូនយើងដែរជួបបញ្ហាចិញ្ចឹមកដោបអញ្ចឹងណាអាចពេលខ្លះបងប្អូនចិញ្ចឹមទៅក៏ជួបប្រទេសការងាប់អញ្ចឹងទៅហើយតែយើងមានកត្តាផ្សេងផ្សេងជាច្រើនបងប្អូនអាចចុចសួរនិយាយគ្នាលេងបានអត់មានបញ្ហាទេបងប្អូនដែលមើលវីដេអូនេះសូមជួយចុច Subscribe ឲ្យផងដើម្បីបានចំណេះដឹងថ្មីថ្មីបងប្អូនគ្នាយើងនេះច្រើនបងប្អូនអានេះក៏វាអាយុវា2អាទិត្យដែរហើយពេញពេញណាពេញហ្នឹងឯងបាទអរគុណច្រើនបងប្អូនអ្នកចាំកដោបគ្នាយើងហើយបងប្អូនដែលចង់ដឹងអំពីការចិញ្ចឹមកដោបអាច comment សួរបានបាទសូមអរគុណសូមជម្រាបលា។